សារលិខិតថ្វាយព្រះពរសូមក្រាបបង្គំទូលថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសនៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មវស្សាគម្រប71យាងចូល72ព្រះវស្សាដែលនឹងប្រព្រឹត្តទៅនាថ្ងៃអង្គារ7កើតខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី14ខែឧសភាឆ្នាំ2024ទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាជាថ្នាក់ដឹកនាំនិងមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់នៃក្រសួងព័ត៌មានសូមព្រះបរមរាជានុញ្ញាតអភិវន្ទលំអនកាយវាចាចិត្តក្រាបបង្គំសម្ដែងថ្វាយនៅមនោសញ្ចេតនារីករាយនិងកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅបំផុតចំពោះព្រះគុណបំណាច់ដ៏ធំធេងរបស់ព្រះអង្គក្នុងព្រះរាជកិច្ចបំពេញបេសកកម្មដ៏មហាបវរត្រចះត្រចង់និងបដូផ្ដាច់បម្រើឧត្តមប្រយោជន៍ជូនជាតិមាតុភូមិនិងប្រជាជនកម្ពុជាទាំងអស់គ្នាក្នុងសិរីមង្គលាភិរម្យប្របីថ្លៃថ្លានេះទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមថ្វាយនៅព្រះសពសាធុការពរជ័យបវរសុសដីសិរីមង្គលវិបលសុខមហាប្រសើរគ្រប់ប្រការនិងសូមលើកហាត់ទាំងទ្វេប្រណមឧទ្ទិសបួងសួងដល់គុណបុណ្យបារមីវត្ថុស័ក្តិសិទ្ធិក្នុងលោកទេវតាថែរក្សាព្រះមហាស្វេតិឆ័ត្រព្រះវិញ្ញាណខន្ធអតីតព្រះមហាក្សត្រនិងព្រះមហាក្សត្រិយានីខ្មែរគ្រប់ព្រះអង្គសូមមេត្តាជួយប្រោះព្រំថ្វាយចំពោះព្រះករុណាថ្លៃពិសេសជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមបានប្រកបដោយព្រះរាជបញ្ញាញាណភ្លឺថ្លាព្រះរាជសុខភាពល្អបរិបូរណ៍ព្រះរាជកាយពលមាំមួននិងព្រះរាជជន្មាយុយឺនយូរដើម្បីគង់នៅប្រថាប់ជាម្លប់ដ៏ត្រជាក់និងអភិបាលក្នុងព្រះបរមរាជសម្បត្តិជាយូរអង្វែងតរៀងទៅទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមសម្ដែងនៅព្រះគុណោបការៈការបដិញ្ញាចិត្តដ៏មោះមុតនិងស្វាមីភក្តិឥតងាករេដង្ហែតាមព្រះរាជកិច្ចដ៏ថ្លៃថ្លាព្រះរាជបញ្ញាញាណដ៏ឧត្តុង្គឧត្តមរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងដើម្បីចូលរួមបំពេញបេសកកម្មដ៏មហាបវរត្រចះត្រចង់និងបដូផ្ដាច់បំរើជាតិសាសនាព្រះមហាក្សត្រសូមក្រាបថ្វាយបង្គំព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតទ្រង់ព្រះមេត្តាទទួលនៅគិរវកិច្ចដ៏ខ្ពង់ខ្ពស់និងគិរវភក្តីភាពដ៏ស្មោះស្ម័គ្របំផុតពីទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាថ្ងៃសុក3កើតខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2567រាជធានីភ្នំពេញថ្ងៃទី10ខែឧសភាឆ្នាំ2024តំណាងថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃក្រសួងព័ត៌មានរដ្ឋមន្ត្រីហត្ថលេខានិងត្រាណេតភត្រា